នៅក្នុងឱកាសរៀបចំកម្មវិធីបរិច្ចាគឈាមដោយស្ម័គ្រចិត្តលោកខុនសុរចនាដែលជាប្រធាននាយកប្រតិបត្តិរបស់ធនាគារ Print បានអះអាងថាអំណោយឈាមគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការចូលរួមសង្គ្រោះជីវិតជនរងគ្រោះទាំងនោះដែលអាចជាសមាជិកគ្រួសារមិត្តភ័ក្តិមិត្តរួមការងារឬមនុស្សជាតិដូចគ្នាហើយអំណោយឈាមគឺជាទង្វើសប្បុរសធម៌និងចាំបាច់បំផុតដែលអាចជួយសង្គ្រោះជនរងគ្រោះទាំងនោះបានការថ្លែងរបស់លោកខុនសុរចនាយ៉ាងដូចនេះនាឱកាសដែលធនាគារ Print បានរៀបចំកម្មវិធីបរិច្ចាគឈាមដោយស្ម័គ្រចិត្តប្រចាំឆ្នាំ2020នេះជូនដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីចូលរួមអបអរសាទរក្នុងឱកាសប្រារព្ធទិវាប្រកាសរដ្ឋធម្មនុញ្ញជាតិដោយមានការចូលរួមពីថ្នាក់ដឹកនាំនិងបុគ្គលិកនៅការិយាល័យកណ្ដាលនិងសាខានៅក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2020នេះលោកខុនសុរចនាប្រធាននាយកប្រតិបត្តិនៃធនាគារ Print បានមានប្រសាសន៍ថាដោយមើលឃើញពីតម្រូវការឈាមជាចាំបាច់របស់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដែលកំពុងជួបប្រទះនឹងការខ្វះខាតក្នុងការផ្គត់ផ្គង់ទៅកាន់មន្ទីរពេទ្យនានាដើម្បីជួយសង្គ្រោះជីវិតជនរងគ្រោះដោយជំងឺនិងគ្រោះថ្នាក់ដោយឧបទ្វហេតុនានាបាទតាមលោកអ៊ូសុកលៀងមន្ត្រីអប់រំសពផ្សាយរោគអ្នកបរិច្ចាគឈាមបានដឹងថាឈាមគឺជាឱសថសម្រាប់ជួយសង្គ្រោះជីវិតមនុស្សសកម្មភាពបរិច្ចាគរបស់បុគ្គលិកធនាគារ Print នាថ្ងៃនេះគឺពិតជាផ្ដល់ប្រយោជន៍សម្រាប់សង្គ្រោះជីវិតដ៏មានតម្លៃបំផុតសូមស្ដាប់ការលើកឡើងរបស់លោកអ៊ូសុកលៀងបន្ថែមទៀតដូចតទៅថ្ងៃនេះខ្ញុំមានមោទនភាពណាស់ដោយធនាគារ Print បានធ្វើការសហការជាមួយមជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីស្វែងរកអ្នកបរិច្ចាគឈាមនៅក្នុងធនាគារ Print ហើយធនាគារ Print កន្លងមកគឺធ្វើការសហការជាមួយមជ្ឈមណ្ឌលជាតិរៀងរាល់ឆ្នាំជាពិសេសរៀងរាល់ថ្ងៃបុណ្យជាពិសេសកន្លងមកគឺធ្វើថ្ងៃទី9វិច្ឆិកាដើម្បីអបអរសាទរនៃការបុណ្យឯករាជ្យជាតិគឺព្រីមធ្វើការងារមនុស្សធម៌គឺបរិច្ចាគឈាមហើយដល់តែថ្ងៃនេះទៀតគឺជាថ្ងៃទី24កញ្ញាគឺព្រីមបានយកថ្ងៃនេះជាថ្ងៃបុណ្យវត្តធម្មនុញ្ញគឺថាចូលរួមអបអរសាទរនៃទិវាបុណ្យវត្តធម្មនុញ្ញបានចូលរួមបរិច្ចាគឈាមនិងអញ្ជើញបុគ្គលិកព្រីមជាច្រើនបានចូលរួមក្នុងការបរិច្ចាគឈាមនៅក្នុងនេះដែរមជ្ឈមណ្ឌលជាតិផ្ដល់ឈាមមានការខ្វះខាតច្រើននៅក្នុងការទទួលអំណោយឈាមដោយសារកូវីដនេះយើងមានការកម្រិតពីគ្នាអញ្ចឹងហើយយើងខ្ញុំសូមអំពាវនាវដៃគូដែលជាសហការកន្លងមកគឺថាយើងអាចរក្សាកម្រិតហើយចូលរួមក្នុងការបរិច្ចាគឈាមដើម្បីជួយសង្គ្រោះជីវិតមនុស្សពោះឈាមគឺជួយសង្គ្រោះជីវិតសូមបញ្ជាក់ផងដែរថាកម្មវិធីបរិច្ចាគឈាមប្រចាំឆ្នាំរបស់បុគ្គលិកធនាគារ Print ប្រចាំឆ្នាំ2020នេះគឺជាការបរិច្ចាគឈាមលើកទី5ហើយរបស់បុគ្គលិកធនាគារ Print និងជាផ្នែកមួយនៃកិច្ចការងារសង្គមរបស់យើងដែលក្រៅពីការវិនិយោគអាជីវកម្មធនាគារក៏បានផ្សារភ្ជាប់ខ្លួនយ៉ាងសកម្មទៅនឹងកិច្ចការសង្គមនិងចូលរួមអភិវឌ្ឍក្នុងប្រទេសកម្ពុជាទាំងវិស័យសេដ្ឋកិច្ចការអប់រំការកសាងធនធានមនុស្សមនុស្សធម៌និងបរិស្ថានជាមួយនឹងសន្ទុះនៃការរីកចម្រើនដ៏ឆាប់រហ័សរបស់ធនាគារ Print នាពេលកន្លងមកនិងក្នុងពេលបច្ចុប្បន្នធនាគារ Print ក៏មានកិត្តិយសដ៏ក្រៃលែងដោយទើបតែបានទទួលនៅពានរង្វាន់អន្តរជាតិជាធនាគារពាណិជ្ជឆ្នើមប្រចាំប្រទេសកម្ពុជាឆ្នាំ2020ពីស្ថាប័នអន្តរជាតិ International Banker ផងដែរ